បាទឃើញសំណាំនឹងក្លឹបក្រេវងបានរៀបចំបានយើងរៀបចំឡើងបានហាងស្តង់ដាបន្តិចឡើងបានបន្តិចឲ្យដូចបានអនុវត្តនៅតរាំងកីឡាករឯហ្នឹងឡើងបានកើនឡើងបានច្រើនឯហ្នឹងឆ្នាំនឹងឃើញប្លែកបាទថាដូចប្រហែលឆ្នាំមុនយើងគារីវងលេងលិចទេហ្នឹងយើងសួរនៅក្រុមគេបំផុតឆ្នាំនឹងឃើញគារីវងប្លែកឡើងយើងឡើងលិច9ឆ្នាំនេះស្មារតីកីឡាករខ្លាំងហ្មងណាលេងលេងអស់ពីទឹកចិត្តទាំងអស់ពីកីឡាករខំប្រឹងប្រែងឆ្នាំក្រោយឃើញឥឡូវឃើញពីឥឡូវឃើញថាដឹកនាំអនុវត្តឡើងខាងឡើងមួយឲ្យក្លឹបយើងឆ្នាំក្រោយខ្លាំងទៀតចង់សួរបាន top 6នឹងឲ្យឥឡូវកាន់ឲ្យស្តង់ដារឡើងតិចហ្នឹងបាទមកពីខ្ញុំខំប្រឹងប្រែងវឹកហាត់ស្ដាប់គ្រូយើងជាយាមយើងហាត់ណាឥឡូវយើងកាន់សមត្ថភាពយើងឡើងមួយណាយើងឃើញឆ្នាំហ្នឹងយើងលេចធ្លោហ្មងហើយបើថាមានក្លឹបពីរបីក្លឹបធំនៅសួរកំពូលទី1ទី2ហ្នឹងចង់បានយើងដែរឥឡូវយើងមិនទាន់ចង់តើយើងនៅជួយក្លឹបចាស់ទៀតតែក្លឹបយើងឥឡូវនៅរៀងស្ទើរយើងខំប្រឹងទៀតហើយដូចយើងនៅមិនទាន់រឹងមាំយើងអត់ហ៊ានទៅក្លឹបផ្សេងឥឡូវយើងខំប្រឹងប្រែងហាត់នៅក្លឹបយើងសិនមិនទៀតយើងគិតទៀតបង